តើការបង្កើតរោងចក្រនេះតើក្រុមហ៊ុនជប៉ុននឹងនាំយកបច្ចេកវិទ្យាអ្វីៗដែលបម្រើទៅដល់វិស័យនៅក្នុងរោងចក្ររបស់លោកក៏ដូចជាវិស័យកែច្នៃកសស្វាយចន្ទីនៅក្នុងប្រទេសកម្ពុជាまずですね、カシューナッツっていうことに関するものすごく可能性っていうものを見ています。そのカシューナッツ、そうជំរាបផងដែរតកតងនឹងការធ្វើការនាំបច្ចេកវិទ្យាពីជប៉ុនមកហ្នឹងគឺខ្ញុំសូមឆ្លើយថាពាក់ព័ន្ធជាមួយនឹងការធ្វើកែច្នៃក្របស្វាយចន្ទីដើម្បីយកទៅលក់ចេញហ្នឹងគឺដើម្បីធ្វើការតម្លើងនៅពាក់ព័ន្ធតម្លើងនៅតម្លៃបន្ថែមសម្រាប់ស្វាយចន្ទីហ្នឹងដូចជាការយកមានតាក់តោងនឹង food value chain ហ្នឹងតាំងពីដើមមកតាំងពីការដាំរហូតទៅដល់យើងធ្វើការនាំចេញហ្នឹងគឺវាមានដំណាក់កាលច្រើនអញ្ចឹងក្នុងដំណាក់កាលហ្នឹងវាមានការគៀបយកសម្បកគៀបយកដើម្បីយកទៅធ្វើប្រេងហើយយកអាសល់ពីកំទេចដែលគៀបហ្នឹងយើងអាចយកទៅធ្វើជាទៅចម្រាញ់ទៅបំលែងទៅជាធម្មពលបានអញ្ចឹងហ្នឹងគឺជាបច្ចេកទេសមួយដែលជប៉ុនមានហើយកំពុងតែធ្វើការអនុវត្តហើយពាក់ព័ន្ធជាមួយនឹងការនាំផលិតផលចេញផងដែរគឺយើងគិតទៅលើSDGs ដែលជាគោលដៅរួមរបស់អង្គការសហប្រជាជាតិហ្នឹងគឺមានការបំបត្តិភាពក្រីក្រក៏ដូចជាមានកម្ឲ្យមានកម្លាំងធ្វើកម្លាំងពលកម្មកុមារហ្នឹងជាដើមហ្នឹងគឺយើងមានគិតពីរឿងហ្នឹងហើយមួយទៀតតកតងនឹងអនាម័យគឺយើងនឹងរៀបចំយកដើម្បីយក Hazard license Hazard ហ្នឹងដើម្បីធានាបានទៅលើទីផ្សារថាគាត់អាចទទួលយកទិញបានទៅពីខាងថ្នាក់ប្រទេសផ្សេងផ្សេងជឿនផ្សេងផ្សេងហ្នឹងគាត់តម្រូវឲ្យយើងមានលក្ខខណ្ឌទាំងអស់ហ្នឹងយើងនឹងធ្វើឲ្យមួយទៀតតាក់ទង SDGs ដែរតាក់ទង traceability ដែលតើថាការប្រមូលទិញហ្នឹងយ៉ាងដូចម្តេចពីណាទៅហើយការធ្វើហ្នឹង process វាយ៉ាងដូចម្តេចហើយរហូតទៅដល់ការនាំចេញហ្នឹងធ្វើរបៀបណាហ្នឹងគឺយើងក៏មានក៏ចំណុចទាំងអស់នេះដែរអញ្ចឹងហើយសម្រាប់បច្ចេកវិទ្យាផងដែរយើងគៀបយកប្រេងហ្នឹងគឺយើងមានវិធីគៀបយកប្រេងហ្នឹងដើម្បីអាចប្រេងហ្នឹងវាអាចខ្លាយទៅជាប្រេងលំអិលហើយមួយទៀតបើទៅលើផ្នែកទីផ្សារទៅផ្នែកខាង cosmetic វិញគឺយើងអាចយកទៅធ្វើជាប្រេងដើម្បីកែសម្រស់ដើម្បីការពារបំបត្តិភាពជ្រួញជ្រួញឯនឹងជាដើមផងដែរតើតោងនឹង full value chain ហ្នឹងទៀតតកតងនឹងផលិតភាពក៏យើងបានគិតដែរធ្វើម៉េចឲ្យបង្កើនផលិតភាពឲ្យបានច្រើនអញ្ចឹងបរិមាណផលិតហ្នឹងបើសិនណាយើងមានកម្រងនឹងធ្វើការប្រើប្រាស់ជីដែលវាមានអាចមានសមត្ថភាពធ្វើឲ្យវាទិន្នផលរបស់វាហ្នឹងអាចខ្លាយទៅ1ជា2នៃអ្វីដែលយើងកំពុងតែមាននេះហើយតាមតកតងនឹងការបច្ចេកវិទ្យារបស់ជប៉ុនហ្នឹងគឺការធ្វើការវាស់សំណើមនៅមើលជាតិទឹកនៅក្នុងដើមហ្នឹងបានកម្រិតប៉ុណ្ណាហើយស្តង់ដារវាប៉ុណ្ណាហ្នឹងយើងកំពុងតែធ្វើការស្រាវជ្រាវបន្តហើយយើងធ្វើការអនុវត្តគម្រោងយើងបន្តហើយមួយទៀតយើងប្រើបច្ចេកវិទ្យាទំនើបហ្នឹងដោយប្រើ drone ដើម្បីធ្វើការថតលើពីទិដ្ឋភាពនៅខាងលើថាស្លឹកវាមានប្រែពណ៌យ៉ាងដូចម្តេចវាមានជំងឺយ៉ាងដូចម្តេចហ្នឹងក៏យើងកំពុងតែធ្វើការសិក្សាពីចំណុចនេះផងដែរហើយតាមអ្វីដែលយើងធ្វើអ្វីដែលយើងនឹងទៅកំពុងតែធ្វើនេះគឺវាពាក់ព័ន្ធជាមួយនឹងការជួយលើកកម្ពស់ម៉ាកផលិតផលរបស់កម្ពុជាផងតើតទៅនឹង branding របស់កម្ពុជានឹងនៅលើទីផ្សារអន្តរជាតិផងដែរ